ជប៉ុនត្រៀមទទួលនាវាដឹកប្រេងដែលមានឆ្លងកាត់ច្រកសមុទ្រហូមឺសនៅថ្ងៃទី28សប្តាហ៍នេះតាមការរាយការណ៍របស់សារព័ត៌មានអាសាហ៊ីនៅថ្ងៃទី24ខែមីនានេះបានឲ្យដឹងថាជប៉ុនកំពុងត្រៀមទទួលនាវាដឹកប្រេងដែលប្រើផ្លូវជំនួសដោយមិនឆ្លងកាត់ច្រកសមុទ្រហូមឺសដែលរំពឹងថានឹងមកដល់ជប៉ុននៅថ្ងៃទី28ក្នុងសប្តាហ៍នេះរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចពាណិជ្ជកម្មនិងឧស្សាហកម្មលោកអាកាសាវ៉ាបាននិយាយថានៅថ្ងៃទី28មីនានាវាដឹកប្រេងដែលចេញដំណើរពីខាងក្រៅច្រកសមុទ្រហូមឺសបន្ទាប់ពីកើតហេតុនេះនឹងមកដល់ជប៉ុនជាលើកដំបូងតាមការបញ្ជាក់នាវានេះមិនបានឆ្លងកាត់ច្រកសមុទ្រហូមឺសទេប៉ុន្តែប្រើផ្លូវជំនួសដោយប្រេងដែលត្រូវបានដឹកតាមបំពង់ទៅកាន់កំពង់ផែសមុទ្រក្រហមរបស់អារ៉ាប៊ីសាអូឌីតមុននឹងដឹកចេញមកជប៉ុនបន្ថែមពីនេះក៏មានការរំពឹងថានាវាដឹកប្រេងបន្ថែមទៀតនឹងមកដល់នៅថ្ងៃទី5និងថ្ងៃទី25ខែក្រោយដែលចេញដំណើរពីកំពង់ផែនៅអារ៉ាប់រួមឬតាមផ្លូវផ្សេងៗក្រៅពីតំបន់មជ្ឈិមបូព៌ាក្នុងបរិបទដែលហានិភ័យនៅតំបន់មជ្ឈិមបូព៌ាកំពុងកើនឡើងជប៉ុនកំពុងប្រើគ្រប់មធ្យោបាយដើម្បីធានាការគ្រប់គ្រងថាមពលក្នុងប្រទេសដោយសារតែប្រទេសមួយនេះនៅតែពឹងផ្អែកលើការនាំចូលប្រេងលើសពី 90% ការរុករកផ្លូវជំនួសមិនមែនជាជម្រើសទេប៉ុន្តែជាការចាំបាច់សម្រាប់សុវត្ថិភាពថាមពលជាតិ